រដ្ឋសីមានទទួលផាត់មកធ្វើសក់គ្រប់កម្មវិធីនិងមានទទួលបងរិនសើទំនាក់ទំនងតាមទូរស័ព្ទលេខ096 80 82 201និង070 5858 683មួយជិតកាម្ដងគុំអោយរំលងសំអាងការរដ្ឋសីប្រទេសកម្ពុជានឹងមានភ្លៀងធ្លាក់ចាប់ពីថ្ងៃទី7ដល់9ដុល្លារក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងរបស់ខ្លួនថាប្រទេសកម្ពុជាមានភ្លៀងធ្លាក់ និងខ្ចូលចាប់ពីថ្ងៃទី7ដល់9ខែតុលាឆ្នាំ2020នេះក្រសួងធនធានទឹកនិងអូតនីយមបានបញ្ជាក់ថាបន្ទាប់ពីមានការតាមដានការវិវត្តស្ថានភាពអាកាសធាតុជាបន្តបន្តសង្កេតឃើញថាប្រព័ន្ធសំពីតទាបបានបន្តលាតសន្ធឹងឆ្លងកាត់លើប្រទេសកម្ពុជាដោយភ្ជាប់ទៅនឹងសំពីតទាបមួយនៅលើសមុទ្រចិនខាងត្បូងជាមួយគ្នានេះនៅលើសមុទ្រចិនខាងត្បូងនឹងអាចកើតមានជាវិសមភាពទីប រិកោជីភ្ជុះបានសំដៅឆ្ពោះចូលទៅភៀកខាងត្បូងប្រទេសវៀតណាមនៅថ្ងៃទី7តោឡាឆ្នាំ2020នេះស្ថានភាពអាកាសធាតុបែបនេះនឹងធ្វើឲ្យបំរាខេតស្ទើទូទាំងប្រទេសជិនាចកកម្ពុជានៅក្នុងអំឡុងចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9តោឡាឆ្នាំ2020នឹងអាចមានភ្លៀងធ្លាក់និងខ្យល់កម្លាំង ដែលលែកបណ្ដារេធានីនៅខេត្តនៅភ ieck ខាងត្បូងខេត្តខាងជើងជាប់ទៅនឹងប្រទេសវៀតណាមហើយបណ្ដាខេត្តនៅតំបន់មតសំមត់នឹងអាចមានភ្លៀងធ្លាក់ច្រើនដែលធ្វើឲ្យទីទំនាបក្បែរផ្លូវទឹកតំបន់ភ្នំនិងតំបន់ជួរភ្នំក្រវាញនៅក្នុងភូមិសាស្ត្រនៃបណ្ដាខេត្តទាំងនោះប្រឈមខ្ពស់នឹងចំនួនទឹកភ្លៀង ជាមួយគ្នានេះដែរនៅตำบลมอสมดនិងនៅលើផ្ទៃสมดอาจនឹងមានភ្លាំងធ្លាក់ខ្ចល់បបបខ្លាំងនិងរលកสมดខ្ពស់ៗกระทรวง thonthentuk សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋរស់នៅក្នុងទីប្រជុំជនទីទំនាបក្បែរផ្ទះទឹកនិងបងប្អូនប្រជាអ្នកសាទហើយអ្នកធ្វើដំណើរតាមสมดទាំងអស់សូមមេត្តាបងការណការយុគចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ដើម្បីជីវៀងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុกระทรวง thonthentuk និងអូតូនីយមបាននឹងកំពុងបន្តតាមដានយ៉ាងយកចិត្តទុកដាក់យ៉ាងយុគចិត្តទុកដាក់ លើបັດតពុទ្ធធម្មជាតិនេះហើយនឹងជម្រាបជូនព័ត៌មានជាបន្តបន្ទាប់ទៀតនៅក្នុងករណីចាំបាច់